วิศวบางคนนักเนี่ยส่งสอบกรมการวิทย์เขียนภาษาจีนทำไมนักนวิทย์นี้ได้ยำนังใจเหมือนบางคนปีกาดำการนี้เอาบานจุกจี้นังมันเอาหลุยด้ามคือเตรียมเตียการอยู่จะตกดักกลั่งแต่เลยการกรองตักนังประเภทใดพุทธการนี้เชียประเภทตุกชีดำโบดบองเยะแต่มันช่วยจัดดอกตักหรือก็สำนักพลังไปเตะยังดำใบกาเปียกับมอยดาวสการนี้ยังหลุยบางคนอันวอดติดตามปัจจัยกระเตะสำคัญด้วยของกล้องยำนองบางหางช่างมันนังบางหางสมัยบางคนช่วยใจไลค์ subscribe นังสัญญารูปกันดังมวยพ้องบ่าดำใบตัวบานวิดีโอทำไมลูกกระดับยำอัพโหลดต่อช่างคนชราบางคนให้แปะปอนจมวยนังดำการเนี่ยนี่คือทีมมวยคือบางคนกูตาเชื่อเรื่องใดนังการรีบจอมหล่นได้ใดกตาสำคัญมาพอแล้วนะแปะปอนจมวยนังใดจังใดไตรแต่ใดยังทูนังสต้นไตรปลาใดได้มีนเลียสัจจานหรือก็ระบายสัจจานได้อาจรวมเพศตักบานเลื่อนให้แปะปอนจมวยนังรันตายคือรีบจอมรันตายอ่อยขปูบาตามต่อใดคือบางคนกูแต่เลิกทนาหรือก็ตุบใดจงวิ่งกลเอาพัวเชียงใดธรรมดาดำใบก็เอาตักดอกไปเปลี่ยนครั้งนะให้มือเทียคือบางคนกูแต่เลียจีธรรมเชียดหน่อยบานตรำเต๋อคือเลียจีมวยนังจีกำปองหรือก็จีลิมุสัตสงวนบางคนกลมปลาลิมุสัตสระไอ้ตัวทัวไอ้ใดวิกได้จังทัวไอ้วิกับสัตนั่งเราลุยกลแล้วนะให้บางคนกูตายยังดอดกามvà đầm bầy chui ao đầy nó bị thú hay mũi tiết cứ bẹp quan chỉ mũi ca cột rong tắc rồi có sỏi tắc nắng cứ bông ôn com sỏi tắc tràn pê scan này vì ai thôn tận năng ca sngột tại mình thôn tận năng ca chom tắc tế chẳngยังត្រូវពិនិត្យមុននឹងស្រោចគឺស្រោចទឹកតែនៅពេលដែលយើងដីយើងស្ងួតណាបាទគឺប្រហែលជា2 ទៅ 3 ដងមកហើយក្នុងមួយសប្តាហ៍អញ្ចឹងអាស្រ័យទៅលើអាកាសធាតុដែរបងប្អូនបើអាកាសធាតុវាមានតែមានភ្លៀងធ្លាក់មានអីអញ្ចឹងយើងគួរតែកាត់បន្ថយដែរហើយរដូវភ្លៀងជារឿយមិនបាច់ចាំស្រោចទេបងប្អូនយើងប្រកាសថាឲ្យមកមានទឹកដក់គល់ណាបាទហើយមួយទៀតគឺពាក់ព័ន្ធជាមួយនឹងការជ្រើសរើសពូជនិងការដាំដុះវិញគឺបងប្អូនត្រូវកាត់កូនស្ងួតសិនមុនដាំកាត់បងប្អូនគួរតែកាត់មែកសកានេះនឹងយកមកដាំគឺត្រូវទុកមែកនឹងឲ្យវានៅកន្លែងណាដែលស្ងួតបាទគឺស្ងួតគឺរយៈពេល5 ទៅ 3 ទៅ 5 ថ្ងៃបាទដើម្បីឲ្យវាមុខកាត់នឹងស្ងួតនឹងឡើងកមទៅយកទៅដាំណាអញ្ចឹងយើងធ្វើឲ្យនេះគឺការពារកុំឲ្យមេរោគផ្សិតចូលទៅតាមមុខកាត់ហ្នឹងដែលជាមូលហេតុធ្វើឲ្យវារលួយអញ្ចឹងណាហើយបងប្អូនកុំដាំជ្រៅពេកពាក់ព័ន្ធជាមួយនឹងជំរឿគឺកុំឲ្យដាំជ្រៅពេកគឺយើងអាចកប់កូនហ្នឹងគឺត្រឹមតែ2 ទៅ 3 ធ្នាប់ដៃបានហើយកុំឲ្យជ្រៅពេករួចហើយយើងចងអោបជាមួយបាទចងផ្នែកជាមួយនឹងបកគោលទៅយើងចងខ្សែណាហើយមួយទៀតគឺពាក់ព័ន្ធជាមួយនឹងការពារនឹងការព្យាបាលផ្សិតឬក៏ដើមវារលួយណាចឹងបងប្អូនអាចប្រើកបៅសឬក៏អាចលាយជាមួយនឹងស្លាក៏បានដែរកបៅសលាយជាមួយស្លាហើយលាបនៅលើមុខកាត់ហ្នឹងឬក៏គល់បាទឬក៏គល់ដែលងាយរងគ្រោះណាដើម្បីការពារផ្សិតអញ្ចឹងណាបងប្អូននឹងរលួយហើយការកាត់ចោលបងប្អូនគួរតែកាត់ចោលដែរបាទនៅពេលវេលាណាមួយដែលបើយើងឃើញមានផ្នែកណាដែលចិត្តរលួយឬក៏ចាប់ដើមរលួយឬក៏ឡើងពណ៌យ៉ាងតុនបាទលឿងតុនបងប្អូនត្រូវតែយកកបិតមុតស្រួចយកមកកាត់ផ្នែករលួយចោលភ្លាមដើម្បីការពារកុំឲ្យវាឆ្លងទៅដើមទាំងមូលណាយើងកាត់មែកហ្នឹងបើដើមណាយើងមានផ្សិតមានរលួយណារួចហើយយើងយកកបោសមកលាបត្រង់កន្លែងយើងកាត់នោះបាទហើយពាក់ព័ន្ធជាមួយនឹងពលឺថ្ងៃវិញគឺបងប្អូនត្រូវតែ
នៅដាំនៅកន្លែងណាដែលមានពលឺថ្ងៃពេញលេញគឺយ៉ាងហោចណាស់ក៏បាន6ម៉ោងដែរក្នុងមួយថ្ងៃព្រោះពលឺថ្ងៃវាជួយកាត់បន្ថយការខកកើតផ្សិតបាទអញ្ចឹងណាបងប្អូនហើយមូលហេតុចម្បងដែលធ្វើឲ្យសកានៀករលួយដើមគឺមកពីទឹកក្នុងវិដកបាទដល់គុលណាហើយដីហ្នឹងក៏ណែនពេកអញ្ចឹងណាអញ្ចឹងឲ្យដីហ្នឹងស្រឡះហើយទឹកល្អនឹងភ្លៀងធ្លាក់ក៏វាមិនងាយរលួយដែរបងប្អូនអញ្ចឹងពាក់ព័ន្ធជាមួយនឹងសកានៀកវិញបើយើងមិនបានថែទាំល្អឬក៏ពាក់ព័ន្ធជាមួយបច្ចេកទេសដាំប្រជីអីវាធ្វើឲ្យដើមរលួយឬក៏វាផ្សិតអញ្ចឹងផ្លែមកក៏វាអត់ល្អដែរបងប្អូនទូចទេហើយវាលួយស្ពោនអញ្ចឹងណាចឹងអរគុណច្រើនបងប្អូនវីដេអូខ្ញុំមានប៉ុណ្្នឹងទេសង្ឃឹមថាបងប្អូនពេញចិត្តនៅវីដេអូខ្ញុំអញ្ចឹងអរគុណច្រើនបងប្អូនយើងជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទ